អគ្គនាយកជាទីមេត្រីរាជរដ្ឋាភិបាលកម្ពុជាគាំទ្រនិងលើកទឹកចិត្តដល់វិស័យអប់រំបន្តវិនិយោគលើវិស័យអប្រុមនៅកម្ពុជាបន្តបន្ថែមទៀតដើម្បីរួមចំណែកកសាងមូលធនមនុស្សនៅកម្ពុជាឲ្យបានកាន់តែរឹកចម្រើន ថ្ងៃនៅក្នុងឱកាសអញ្ជើញបញ្ចុះបឋមសិលាបុកឬផ្ដាំកសាងសាលា American Golden Gate សាកាមីនជ័យស្ថិតនៅតាមបណ្ដោយផ្លូវ 60m ស្ថិតក្នុងសង្កាត់ជើងឯកខណ្ឌមីនជ័យរាជធានីភ្នំពេញនាប្រកថ្ងៃទី22ខែមិថុនាឆ្នាំ2023សម្តេចទីជ័យសេនាតេជោបាញ់អបនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីកិរិយាសង្កេបពីជាតិបានដឹកទឹកຈັດដល់វិស័យឯកជនឲ្យបន្តចូលរួមវិនិយោគលើវិស័យអភិរំបន្ថែមទៀតដើម្បីរួមចំណាយកសាងមូលធនមនុស្សនៅកម្ពុជាឲ្យបានកាន់ រាជចម្រើនស្មើមុខស្មើមាត់ទាំងក្នុងដំបាននិងលើពិភពលោកសម្តេចពិជ័យក៏បានថ្លែងអំណរគុណនិងកំតរ ó ចំពោះការពង្រីកទុនវិនិយោគដទុំបន្ទ ائم ទៀតលើវិស័យអប់រំរបស់សាឡាអាមេរិកាំង Golden Gate Sakha Minji ដែលនេះជាការឆ្លោះបញ្ចាំងឲ្យឃើញពីផលវិជ្ជមាននៃដំណើរចំពោះតមកនៃកិច្ចខិតខំប្រឹងប្រែងក្នុងការអភិវឌ្ឍមូលធនមនុស្សក្នុងវិស័យអប់រំរបស់ប្រទេសជាតិយើងដែលបានរួមចំណែកជាមួយរដ្ឋថាពិបលក្នុងការប្រមូលផ្ដុំធនធានហេរញ្ញវត្ថុ ទេកទេហេธารចនាសម្ព័ន្ធរូបវ័ន្តបំរើឲ្យការអភិវឌ្ឍសង្គមជាតិក្នុងនាមរាជរដ្ឋាភិបាលសម្តេចទីជ័យសេនាតេជោបាញ់បានវិយដំណ ্লাই ខ្ពស់ចំពោះការខិតខំប្រឹងប្រែងរបស់សាលាអាមេរិកកាំង Golden Gate ដែលបានចូលរួមគាំទ្រគោលនយោបាយរាជរដ្ឋាភិបាលក្នុងការជំរុញវិស័យអប់រំនៅកម្ពុជាម្យ៉ាងវិញទៀតសាលាអាមេរិកកាំង Golden Gate មិនត្រឹមតែចូលរួមកសាងមូលធនមនុស្សនៅកម្ពុជាប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានចូលរួមយ៉ាងសកម្មផងដែរ នៅក្នុងកិច្ចការសង្គមមួយចំនួនដូចជាការលើកកម្ពស់វិស័យកីឡាសាសនាមនុស្សធម៌និងសង្គមវិក្កយបត្រដូចជាបានគូបញ្ជាក់ថារដ្ឋរដ្ឋបាលបានចាត់តុកវិស័យអប់រំគឺជាវិស័យអតិភិបプロវិស័យអប់រំជាអ្នកបង្កើតនៅមូលធនមនុស្សកំណត់ឆ្នៃប្រឌិតបច្ច័យពិតជាដែលជាកត្តាសំខាន់មិនអាចខ្វះបានក្នុងការត្រួតត្រងកំណើនសេដ្ឋកិច្ចការអភិវឌ្ឍប្រកបដោយចីរភាពនិងដើម្បីធានាបាននូវសក្តានុពលសម្រាប់ការប្រកួតប្រជែងជាអន្តរជាតិ ជាការធ្វើពីបត្តកម្មសេតតិកិច្ចនិងនិរន្តរភាពនៃការអភិវឌ្ឍតិកិច្ចក្នុងសង្គមរបស់យើងលោកជំទាវអកញាហេងសុគន្ធាអគ្យនីយការសាលា American Golden Gate បានមានប្រសាសន៍ថាសាលា American Golden Gate ទៅតៃទទួលបានសិទ្ធិក្នុងការបង្រៀនកម្មវិធីសិក្សា IB កាលពីអំឡុងខែឧសភាកន្លងទៅនេះកម្មវិធី IB ជាកម្មវិធីអន្តរជាតិមួយដែលមានការទទួលស្គាល់ដោយសាកលវិទ្យាល័យល្បីៗជាច្រើននៅលើសាកលលោក មូលនិធិសាឡាក៏មានចំណើទុកចិត្តមកលើរាជរដ្ឋាភិបាលទៅបសាឡាបានពង្រីកទំហុំទុនប្រមាណ723លានដុល្លារបន្ថែមទៀតដើម្បីបន្តកសាងសាលានៅទីតាំងថ្មីលើទំហុំផ្ទៃដី5ហិកតាស្ថិតក្នុងសង្កាត់ជើងឯកខណ្ឌមានជ័យរាជធានីភ្នំពេញដើម្បីផ្តល់ជូនដល់សិស្សានុសិស្សក្នុងការសិក្សាស្ដង់ដាអន្តរជាតិដ៏សមบูรณ์បែបអគារសិក្សាទំនើបដែលបំពែកដោយបច្ចេក័យបិទជំនាន់សម័យបន្តសិក្សាធំទូលាយបណ្ណាល័យនិងបន្តពិសោធន៍ស្របតាម ស្ថានភាពអបរំអន្តរជាតិគម្រងនេះរមមានអគាររដ្ឋបាលទំហំ1080ម ² អគារសិក្សាកម្រិតមត្តេយទំហំ5982ម ² អគារសិក្សាកម្រិតបឋមទំហំ7602ម ² អគារសិក្សាកម្រិតមសិក្សាមសិក្សាទំហំ1107ម ² អគារស្តាលសនិស្សិតទំហំ1387ម ² អគារស្នៅនៅរបស់សិស្សទំហំ3018ម ² អគារហាត់ប្រាណទំហំ1182ម ² តរាងបាល់ទាត់ទំហំ1500ម ² តរាងបាល់បោះនិងបាល់ទះទំហំ700ម ² អង្គហេតុទឹកទំហំ300ម ² សួនជ្រៀបទឹក30ភី រយនៃផ្ទៃដីអហាររឋានទីលាលេងកៃឡាចំណត់រដ្ឋយន្តនិងម៉ូតូប្រកបដោយសបត្តិភាពនិងផាសុកភាពតាមរយៈគម្រងវិនិយោគទីតាំងសាឡា American Golden Gate សាខាមិនចេញនេះរំពឹងថានឹងអាចស្រូបទាញបានសាសានុស្សិសឲ្យមកទទួលយកការបណ្ដុះបណ្ដាលប្រមាណ2000នាក់និងផ្ដល់ការងារដល់លោកគ្រូអ្នកគ្រូនិងបុគ្គលិកសិក្សាប្រមាណ500នាក់ផងដែរ ບໍລິສັດ Mekongland បង់ປະຈຳខែຈັກ2400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ດຳជីវិតລິດລຽນແລະຈົກໃຈនៅទីນີ້